ជំរាបសួរកង សួរ ចាឮថាកងឈឺកាពះហើយកងបានប្រើជាមួយនឹងម្សៅពេពេមកបានធូរត្រូវអីកង បាទបាទ ចាកងឈឺកាពះយូរឆ្នាំនៅ អូកាពះរាប់ឆ្នាំ ចាដល់ពេលកងប្រើជាមួយនឹងម្សៅពេពេហ្នឹងបានធូរនៅក្នុងខ្លួនមិនខ្លះដែរកង ទៅវាដល់បានឆ្នាំនឹងលេបទៅវាដូចធូរបាត់ដៃបាត់ជើងដូចស្រួលទៅ ចា ហើយដល់រយៈពេលមកឥឡូវហ្នឹងដូចស្រួលមែនតើ ចាពីមុនមកពិបាកហ្នឹងពិបាកយ៉ាងម៉េចខ្លះទៅកងកងជួយប្រាប់ ឈឺតែបាត់ជើងហ្នឹង ចា បាត់ជើងមួយថ្ងៃប្រព្រឹក3ដង4ដងអីទៅ ចាហើយបិទជើងមកអត់អស់ហើយកងណោះ អត់អស់ទេបាត់ជើងមិនអស់ ចាចុះតើតងមួយការញ៉ាំអាហារអីមានចុកឆ្អល់ទេកង ទេដូចអត់មានកាពះឬអត់ អត់មានទេ នៅខាងក្រោមហ្នឹង ចាពិបាកទៅម្លេអាហារទេឮថាកងពីមុនញ៉ាំម្សៅពេពេហ្នឹងឮថាបន្ទោបងអីតតសល់ទៀតអីកង ហ្នឹងតោះសុង ចាតតតតសងបានបន្ទោបងកាចាតែដល់ពេលកងញ៉ាំជាមួយនឹងម្សៅពេពេហ្នឹងហើយមានត្រូវសងអីទៀតអត់កង តាំងក្រុមហ្នឹងមកទៅលែងទៅលែងអត់មានសុងមានអីទេ ចា មកទល់ឥឡូវស្រួលរហូតដល់ ចាបន្ទោបងមកស្រួលស្រួលហ្មងចាហើយកងញ៉ាំជាមួយនឹងម្សៅពេពេហើយញ៉ាំជាមួយតែជីធីទៀតមែនកង ហ្នឹងហើយទាំងអស់ពីមុខ ញ៉ាំទាំងពីរមុខហ្មងចាហើយកងញ៉ាំមួយតែជីធីហ្នឹងធូរយ៉ាងម៉េចខ្លះទៅកង ហូបទៅទៅខ្សាយពីក្នុងពោះនោះលែងឆ្អល់លែងមុខលែងទៅអស់ទៅ ព្រោះយើងបាត់យើងមកអស់អញ្ចឹងអ្នកជាតិពលវានៅក្នុងកាពះពវៀនយើងច្រើនណាស់ណាតែក្រោយមកកងផ្សារតែកទីហើយនឹងម្សៅពេពេសញ្ញាកូនឆ្មានេះតែកងស្រួលខ្លួនបាទអញ្ចឹងអរគុណច្រើន។